អរគុណបាទអរគុណបាទសរសើរវកាតដែរឥឡូវរីករាយជាមួយខ្ញុំបានរបបទៀតបាទចូលចិត្តញ៉ាំតែបងអែមជាមួយនាង
ច្រឡំមិនស្ដាប់គេឡើងឲ្យថាគេស្រីនេះអត់ទេបើស្ដាប់សម្លេងពីក្នុងមកស្រីអត់សក់នេះអញ្ចឹងខ្ញុំគួរឆៃចាកូនបងចាអូយអត់ជាមានសួរអីសម្លេងដូចនេះដូចលងាយលោកដូចអីបងដូចអីបាទដូចស្រីអត់ដូចស្រីហ៎ចាស្មាតបាត់ទី1បាត់កញ្ញាស្រីបងឈឺចាំឡែបាត់បងសុកពិសីចាសុកពិសីបាទពេលពេលដែលប្អូនច្រៀងប្អូនមានគៀបក្រោមហ៎គៀបបងគៀបមើលបងអូនអូនធ្វើតិចមកកន្លែងកន្លែងកន្លែងបងកន្លែងចាកន្លែងយកស្រីបងចាយកស្រីរលាញ់បងឈីចេះចាំបាច់តយចេះអូមិនតយយើងអត់ចេញអូអូនចេញពីមាត់ឬចេញពីចេញពីមាត់តែយើងត្រូវទៅបៀតទៅក្រោយនោះគេអត់ចង់ចេញអូមកដល់មកអូដៃគូដៃគូសុស្ដីចាចេញមកទៀនសុស្ដីអ៊ីនសុស្ដីបងសេងចេះបងសេងអីបងសេងដែរអត់នេះចាប់ប្អូនផងក៏មិនតែប្អូនចុះចិត្តជាងបាត់សេងអត់ស្លាញ់ប្រុសមែនទេឥឡូវសុំសួរតិចប្រុសមែនទេកាត់តិចបងអត់ស្លាញ់ប្រុសទេតែចុះចិត្តនេះចុះចិត្តអីចុះចិត្តអីគេចូលចិត្តរាប់អានបរោះបរោះអូបាទខ្ញុំជួយជប់ប្រឡប់បងបរោះក្នុងស្ទីឌីយោយើងមានពេញចិត្តមួយណាណៃពេញចិត្តហើយពេញចិត្តពេញចិត្តទាំងអស់ដែលគាត់តែដែរខ្ញុំហ៎អូចុះឥឡូវចេះបងសុំសួរមួយកំឡោះសង្ហាពីរដួងនៅឈរក្បែរបងតើអូនពេញចិត្តកំឡោះសង្ហារូបណាឆ្វេងដៃស្ដាំដៃងាកស្ដាំស្លាញ់បងនេះងាកឆ្វេងស្លាញ់បងនោះអូសាវ៉ាយើងអូឃើញប្រុសស្អាតអូហ្វេនខ្ញុំបងហ្វេនមែនបងហ្វេនខ្ញុំយកបងរលីនស្លាយបងខ្លាំងមែនតើឥឡូវសុំថាគាត់មួយព្រោះអត់ដែលឃើញគាត់ផ្ទាល់មែនអ្ហ៎ពីរនាក់ហ្នឹងអាចយកគ្នាជាប្តីប្រពន្ធកើតទេមើលណែហើយស្អីដូចគ្នានេះអូស្អីស្អីហើយមិនសារប្រោមិនមិនថប់ប្រោអានេះតែសារនៅសមត្ថភាពផងប្អូនហ្នឹងណាចាបើគាត់អាចបកស្រាយជាសំឡេងកញ្ញាសុកពិសីបានអញ្ចឹងអាចបកស្រាយបាត់ប្រុសអីតិចបានបានបងបានដូចជាបាត់ប្រុសយីទៅស្លាញ់បងជាងគេស្លាញ់បងបកស្រាយបាត់បងបានបាទហើយក៏បាត់ប្របបានតែគាត់ថាមិនអាចដូចបងតែគាត់អាចបកស្រាយបានចង់ចង់សួរថាក្នុងខ្លួនមានប្រមាណសម្លេងដែរក្នុងខ្លួនបងមាន3 4សម្លេងបងដូចជាបងស្រីមេកាពេចិនដាអូបានទៀតបងសុកវិស័យអូប្រលីនអូបងអ៊ីវ៉ាបានតិចតិចឥឡូវសុកបងស្រីមេកាពេចិនដាមេកាពេចិនដាឥឡូវយកបាត់ស្នែប្រងងព្រោះខ្ញុំធ្លាប់បកស្រាយនៅទីនេះដែរអូខេបាទបាទគ្រប់ច្រៀងហ៎ជាងជាងបកស្រាយមានតែម្សមទេណាបកស្រាយដាក់មាត់ស្រាយបក1 2 3នេះបាត់អីណាអូន
នៅក្នុងលោកាចាឥឡូវយកស្នេហ៍ប្រងងងហ្មងយកឯងអីអីហ្មងទៅស្នេហ៍ប្រងងងស្នេហ៍ប្រមីអូនកណាញ់បងនឹងពុំងីបងទេមិនយល់លើចិត្តស្រីស្នេហ៍បងពន់ពេកគ្មានរឿងបងអូនខ្សែជួយជូតទឹកភ្នែកឲ្យស្រីអើយដូចថ្ងៃស្នេហ៍យ៉ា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 អានាគតបានទៅឡងជួយឲ្យស្រឡាញ់វិញជួយឲ្យទៅហ្មងនិយាយចេះតាមពិតប្អូនប្អូនឈ្មោះអីមិញអូនណាវិនហ្មងណាវិនណាវិនបាទតាមពិតកំពុងកគាត់លើកមុនខ្លីទេមិនវែងដល់ឋានៈហ្នឹងទេដល់ពេលគាត់គាត់ខំប្រឹងជ្រៀងបាត់ស្រីគាត់ប្រឹងធ្វើចេះឥឡូវអូនឯងឥឡូវយុប្រមាណហើយ22ឆ្នាំ22អូនឯងតម្រាំអាយុ8អូនឯងក4ម៉ែត្រឥឡូវបងនៅអ្នកអាយដរខ្ញុំមួយទៀតចង់បងស្រីបងអាយដរខ្ញុំចាចាបងខ្ញុំស្រឡាញ់សក់ខ្លីបងអូខេចាអូខេបាទឥឡូវបងបងបងមុនអីមកមកបងរាប់ឲ្យបងរាប់ឲ្យអ្នកណាមុនក៏បានដែរបងឯងឈៀងទៅបងបាច់ឈៀងឯងចាបាទអូខេ1 2 3ខ្ញុំស្រឡាញ់សក់ខ្លីព្រោះស៊ីជាមួយនឹងមុខខ្ញុំបានកក់ក្លៀប្លំរិនសំពេងអើវាក្នុងមុខដោយឌួងខែឌួងភ្លេចប្រោលបាទឈប់ឈប់ឌួងខែដែលបានធ្លាក់ចូលមកអត់ទេពីរអ្នកហ្នឹងដោយថាគេដូចគ្នាអញ្ចឹងគេស្រឡាញ់បាត់គ្នាគេហើយហើយមួយណាមិញមុខដូចឌួងខែហ៎នេះឌួងខែគេរះពេញត្មងនេះមុខនេះមុខនេះនេះឌួងខែហើយអូនឯងឌួងអីខែដែរខែមកចំណិតអើយខែមែនទេរះហ៊ូលេតខែពេញបងពេញតែនេះនោះខែពេញបងតែមានខែស៊ីអាខែស៊ីដូងណាថតឈិតថតនេះថតបងមិញនេះសួរបន្តមើលក្រោយក្រោយឆាវិញខំផាត់តបផាត់តបបងកុំបាញ់ខ្ញុំខ្ញុំខំផាត់ទៅណាខំផាត់យ៉ាងណាឲ្យឲ្យពេញមានបាញ់ណាបងតសាតអូនអូនឯងសមត្ថភាពងាយរកបានទេណាត្រូវឯងមុខនេះលៀបតែមួយជាន់ទៀតហោះមកមុខបងអត់ហោះទៅតថាឲ្យគ្នាផ្លោកហេផ្លោកឯងហោះទៅណាបងស្ដាប់គ្រឿងក្របផ្ទុះហោះផ្សេងអូនផ្លោកផ្លោកបានន័យថាត្រូវក្របអូយអរគុណបងចាអរគុណឲ្យសង្ឃឹមថាអូនមានសមត្ថភាពក្រំខំប្រឹងបន្តទៀតព្រោះសម្លេងបងប្អូននៅរឿងនេះបន្តិចណារឿងធ្លាត់ធ្លាត់បន្តិចចឹងព្យាយាមព្រោះបងជីកធ្លាប់ជាគណៈកម្មការមេរូបបងដឹងបាទអរគុណជាបន្តទៀតដើម្បីភាពជោគជ័យរបស់បងបាទអរគុណសូមសម្លេងគ្រប់ត្រួតណាវិនមួយទៀតមកបាទចាអរគុណចាអីតាជិញប៉ែនតនអ្នកបងចាបងស្រីសម្រាប់សំទៅចាបាទអរគុណនៅវាខានមកជួយជាមួយនឹងអ្វីដែលផ្លៃថ្មីជាបន្តសម្រាប់ពេលនេះកម្មវិធីទាំងមូលសូមសម្រាប់មួយផ្លែសិនបាទ